បាទខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួរប្រិមិត្តដែលនិយមតាមដានព័ត៌មានរបស់តារាទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានបាទសូមស្វាគមន៍មកកាន់ Channel រឿងរ៉ាវតារាដែលខ្ញុំបាទសូមលើកយកព័ត៌មានដែលគួរឲ្យចាប់អារម្មណ៍មួយដែលមានចំណងជើងថាជន់ច័ន្ទលក្ខិណាបង្ហាញខ្លួនក្នុងឈុតប្រពៃណីអ្នកគ្រប់គ្រងសង្ស័យចិត្តដល់ថ្ងៃមង្គលបាទសូមគោរពអញ្ជើញតាមដានព័ត៌មាននេះដូចតទៅក្រោយពីបានបង្ហាញវត្តមានក្នុងខ្សែភាពយន្តរាជនីភូមិគ្រឹះនៅលើកញ្ចក់ទូរទស្សន៍ហងមាសរួចមកប្រធានសមាគមសិល្បករកម្ពុជាជន់ច័ន្ទលក្ខិណាហាក់មិនសូវបង្ហាញវត្តមានច្រើននៅក្នុងឆាកកម្មវិធីកំសាន្តនានាក៏ព្រោះតែភាពមមាញឹកក្នុងកិច្ចការងារជាច្រើនក្នុងនាមជាប្រធានសមាគមនិងអាជីវកម្មផ្ទាល់របស់នាងផងដែរតែនៅក្នុងនោះតារារូបនេះក៏នៅតែទទួលបាននៅប្រជាប្រិយភាពដូចដើមពីសំណាក់មហាជនយ៉ាងវិញទៀតក្រោយពីមិនសូវបង្ហាញខ្លួនក្នុងកញ្ចក់ទូរទស្សន៍នោះថ្មីៗនេះនាងជន់ច័ន្ទលក្ខិណាបានធ្វើឲ្យមហាជនអ្នកគាំទ្រនិងសិល្បករចាស់ថ្មីបានសរសើរពីរូបសម្រស់ដ៏ស្រស់ស្អាតរបស់តារាសម្ដែងជើងចាស់រូបនេះនៅតែក្មេងវ័យជាពិសេសក្នុងឈុតកូនក្រមុំប្រពៃណីទៀតនោះរូបភាពប្រមាណសន្លឹកក្នុងឈុតកូនក្រមុំប្រពៃណីនេះមិនត្រឹមតែមានការសរសើរតែប៉ុណ្ណោះទេតែរូបភាពនោះត្រូវបានអ្នកគាំទ្រទន្ទឹងនិងគិតថាជន់ច័ន្ទលក្ខិណាកំពុងបង្ហាញពីថ្ងៃមង្គលជ័យរបស់នាងនិងគូដណ្ដឹងគឺលោកហេងឡុងអាចនឹងឈានមកដល់ក្នុងពេលឆាប់ៗនេះក៏ថាបានបាទអស់លោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មាននៅពាក់ព័ន្ធនឹងអ្នកនាងជន់ច័ន្ទលក្ខិណាបាទតែអ្នកគ្រប់គ្រងសង្ស័យថាអ្នកនាងនឹងជិតដល់ថ្ងៃមង្គលនៅថ្ងៃខាងមុខផងដែរបាទ